buat susah. Lung ni nis lap peti mitrai, teri cia kemai mui jumnun, dal sayri terai semai lung wek, men say ketku pi keka pendai, neng soktuk roboh rih perciati. Perek borong peci rime tepedai penye on, dal krong rih pichna mupuan pramroy kai seprembun, dal mupuan pramuy roy cedan. Kruan telan sayri ban pichna, kote cap ngurut perpun mesrok ruj bab niang rohut bat bang jibet. Teri cia sayri bentuap, គឺសម្ដេចព្រះកែវវាពញាញោមក៏ប្រសពសពប្រតិតែនឹងការបណ្ដាឆ្កែដេញសັດនិងនាំក្រុមមន្ត្រីខលខូចបៀតបៀនកូនប្រពន្ធអ្នកដទៃដែរបាទជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់នៅប្រវត្តិសាស្ត្រខ្មែរនាដំណាក់កាលនេះដូចតទៅ ព្រះបរមរាជារាមាធិបតីពញាអនក្រោយពីពេលដែលព្រះបរមរាជារាមាធិបតីពញាតនជាក្មួយទ្រង់សុគតដោយសារការវេលុករបស់ពួកចាមជ្វាបះបោនោះមកព្រះរាជវង្សានុវង្សព្រះរាជាគណៈសង្ឃព្រាមបរិហិតនិមឺនសពមុខមន្ត្រីបានយាងពញាអនជាបុត្រាពៅរបស់ព្រះបាទបរមិន្ទរាជានិងត្រូវជាព្រះអនុជរបស់ព្រះមហិន្ទរាជាព្រះសិទ្ធានិងព្រះឧបយោរាជស្រីសុរិយោពណ៌ ឲ្យឡើងសោយរាជ្យស្នងនៅរាជធានីស្រីសន្ធោដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបរមរាជារាមាធិបតីនៅដើមរាជរបស់ព្រះអង្គព្រះបរមរាជារាមាធិបតីពញាអនបានដឹកនាំទ័ពវាយបង្ក្រាបចលនាបះបោដែលមានសេះសល់បន្តពីរាជមុនមកឲ្យស្ងប់ស្ងាត់រៀបរយដោយប្រក្រតីឡើងវិញព្រះអង្គមានព្រះទ័យមិនខុសអ្វីពីព្រះមហាក្សត្រមួយចំនួនដែលសោយរាជ្យមុនព្រះអង្គឡើយ ព្រះអង្គទ្រង់ខិតខំធ្វើទំនាក់ទំនងជាមួយពួកអឺរ៉ុបដោយអំពាវនាវឲ្យអ្នកផ្សាយសាសនាគ្រឹស្តចូលមកក្នុងប្រទេសព្រះអង្គនិងស្វែងរកកម្លាំងទ័ពមកជួយការពារនគរពីការយាយីរបស់ប្រទេសជិតខាងឯកសារព្រះរាជពង្សាវតារបានបញ្ជាក់ថាព្រះរាមាធិបតីពញាអននេះជាស្ដេចពុំសូវកាន់យុទ្ធធរទេទាំងតម្រេះប្រាជ្ញាទៀតសោតក៏មិនបានជ្រឿជ្រះដែរ ក្រោយពេលដែលទ្រង់ឡើងសោយរាជបានពីឆ្នាំនៅរាជធានីស្រីសន្ធរនោះព្រះរាមាធិបតីពញាតនទ្រង់ជិះសេះនាំសេនាទាហានយាងប្រពាតព្រៃលុះទៅដល់ភូមិព្រៃតមៈព្រះអង្គទ្រង់ទតឃើញប្រពន្ធរបស់មេភូមិព្រៃតមៈដែលមានឈ្មោះថាពញាថៃមានរូបរាងស្អាតក៏កើតព្រះទ័យស្រឡាញ់ប្រពន្ធពញាថៃនោះជាខ្លាំងព្រះអង្គទ្រង់បញ្ជាសេនាអាមាត្យឲ្យចាប់នាងដោយបង្ខំនាំយកទៅព្រះរាជវាំងស្រីសន្ធរ ដោយសារនាងមានភក្តីភាពស្មោះត្រង់នឹងប្តីនាងមិនព្រមផិតក្បត់តាមការគំរាមរបស់ព្រះរាជានោះនាងត្រូវទទួលទរណកម្មរហូតបាត់បង់ជីវិតក្នុងព្រះរាជវាំងស្រីសន្ធោនោះទៅដោយមានកំហឹងយ៉ាងខ្លាំងចំពោះអំពើជិះជាន់អមនុស្សធម៌របស់ព្រះរាមាធិបតីពញាអននេះនឹងដើម្បីសងសឹកជួសភរិយាជាទីស្រឡាញ់របស់ខ្លួនផងពញាថៃក៏បានរត់ទៅពឹងបុណ្យសម្ដេចព្រះរាមកែវព្រះភ្លើងដែលមានទីតាំងនៅភ្នំពេញ ត្រង់ភូមិមួយតាមដងទន្លេបាសាក់ត្រង់ចិត្តលោះវត្តស្វាយពពែនៅវត្តឋានសពថ្ងៃឲ្យជួយយកអាសាឆ្លៀតឱកាសបុណ្យចម្រើនព្រះជន្មវស្សាព្រះមហាក្សត្រព្រះបរមរាជារាមាធិបតីពញាអននោះពិសេសក្នុងពេលយប់ដែលស្ដេចផែនដីអង្គនេះត្រូវយាងចេញអុជកំជ្រួចរន្ទាផ្ទាល់ព្រះហស្តព្រះអង្គនោះព្រះរាមកែវព្រះភ្លើងនឹងទ័ពរបស់ខ្លួនដែលបានទៅបង្កប់ក្នុងពិធីបុណ្យនោះដែរក៏វាលុកធ្វើគុតពញាអនឲ្យសុគតក្នុងពិធីបុណ្យចម
ក្រោយពីព្រះបរមរាជាធិបតីពញាអនដែលបានរំលោភលើព្រះរាជាពញាថៃជាអ្នកស្រុកព្រៃតាមាក់រួចត្រូវព្រះរាមកែវព្រះភ្លើងនិងស្ម័គ្របពួកវីលោកសុគតទៅនោះព្រះរាជវង្សានុវង្សព្រះរាជាគណៈសង្គ្រាមបរិហិតនិមន្តសម្ពុមន្ត្រីពិសេសគឺព្រះទេវីក្សត្រីដែលជាព្រះរាជបុត្រីរបស់ព្រះចន្ទរាជាហើយត្រូវជាព្រះអាយកាគឺជាដូន ក៏ថ្វាយរាជសម្បត្តិទៅពញាញោមជាព្រះរាជបុត្រីរបស់ព្រះមហិន្ទរាជាព្រះសិទ្ធាឲ្យឡើងសោយរាជស្នងនៅរាជធានីស្រីសន្ធរដដែលដោយមានព្រះនាមក្នុងរាជថាសម្តេចព្រះកែវវីពញាញោមដល់ឆ្នាំ1606ព្រះអង្គទ្រង់បានលើករាជធានីទីស្រីសន្ធរមកតាំងនៅចតុមុខគឺភ្នំពេញវិញ
សម្តេចព្រះកែវវីរពញញោមនេះក៏ដូចជាស្ដេចខ្មែរពីរអង្គដែលសោយរាជ្យមុនព្រះអង្គដូច្នោះដែរគឺមិនសូវយកចិត្តទុកដាក់នឹងកិច្ចការប្រទេសជាតិឬសុខទុក្ខរបស់រាជព្រះអង្គឡើយឯកសារព្រះរាជពង្សាវតារមហាបុរសខ្មែរថាព្រះអង្គពុំសូវយកប្រទេសទុកដាក់នឹងកិច្ចការផែនដីឡើយទ្រង់សពព្រះទ័យទៅនឹងបណ្ដាឆ្កែគង់សេះដេញសត្វចាក់ជុំបង្កាត់តាក់គ្រួចតាក់សាទៀមន្ត្រីនិងលោកជាធម្មតា ទ្រង់នាំក្រុមបណ្ដាជាភ្ញុំប្រពីតព្រៃបៀតបៀនកូនប្រពន្ធមន្ត្រីរាជជានិច្ចកាលអាស្រ័យដោយអំពើមិនល្អនេះហើយទើបកើតមានសេចក្តីក្តៅក្រហាយក្នុងព្រះនគរជាខ្លាំងកើតមានចៅលួចចោលប្លន់មនុស្សចាប់គ្នាលក់ក្នុងព្រះនគរដោយសត្វដេរិចានដែលអស់សង្ឃឹមថានឹងស្វែងរកបានព្រះរាជាដែលប្រកបដោយទុសុពតរាជធម៌គិតពីវាសនាប្រទេសជាតិនិងយកព្រះទ័យទុកដាក់នឹងទុកសោករបស់ប្រជារាស្ត្រ ព្រះទេវីក្សត្រីដែលត្រូវជាព្រះមាតុច្ឆាគឺម្ដាយមីងក៏ជំនុំអស់នីមឺនសពមុខមន្ត្រីព្រះរាជាគណៈសង្ឃធ្វើសារលិខិតទៅថ្វាយព្រះចៅសៀមគឺព្រះពុទ្ធចៅនរិនសូសូមឲ្យព្រះសូរិយោពណ៌ជាក្មួយដែលព្រះចៅសៀមទ្រង់ចាប់យកទៅកាលសៀមវាយបែកក្រុងលង្វែកនៅឆ្នាំ1803នោះឲ្យបានវិលត្រឡប់មកប្រទេសវិញដើម្បីសោយរាជ្យសម្បត្តិក្នុងព្រះនគរនិងអាលឲ្យសាមណជីព្រាននីមឺនសពមុខមន្ត្រី នឹងរាជព្រះជាបានសុខសានតទៅព្រះនរិនសូព្រះចៅសៀមក៏ទ្រង់យល់ព្រមអនុញ្ញាតឲ្យព្រះស្រីសូរិយោពណ៌ត្រឡប់មកប្រទេសកម្ពុជាវិញតាមការស្នើសុំក៏ប៉ុន្តែទ្រង់បង្ខំទុកព្រះរាជបុត្រច្បងរបស់ព្រះអង្គនាមជាជេដ្ឋាឲ្យគង់នៅស្រុកសៀមនោះបន្តទៅទៀតសិនដែលមានការឧបត្ថម្ភគ្រប់គ្រងពីទ័ពព្រះចៅនរិនសូស្ដេចសៀមផងព្រះស្រីសូរិយោពណ៌ទ្រង់យាងមកដល់ស្រុកខ្មែរក្នុងឆ្នាំ 1601ในคริสต์ศักราชจำนายព្រះកែវវីរពញញោមដែលត្រូវដកចេញពីរាជបល្ល័ងមានការកើតទុក្ខមិនសុខចិត្តក៏នាំពួកមន្ត្រីឡាយឡរបស់ខ្លួនទៅបំបះបពួកបានមួយចំនួនក្រោកបះបោប្រឆាំងច្បាំងនឹងព្រះស្រីសូរិយោពណ៌ជាឪពុកមារក៏ប៉ុន្តែទីបំផុតព្រះចៅវីរពញញោមក៏ត្រូវកងទ័ពខាងព្រះស្រីសូរិយោពណ៌ចាប់បានហើយធ្វើគុតព្រះអង្គទៅ នៅឆ្នាំ 1803 នៃគ្រិស្តសករាជខ្ញុំជួនច័ន្ទបុត្រវិទ្យុអេស៊ីសេរីក្រុងភ្នំពេញ